bạn chụp được số bóng ôn tiếng ở trên đài cầm bông ở tết sana nó không channel thôi rồi bọc nhóm hay có số swa com bóng ôn này đại thay mây nơi copy còn lại phòng này bà ok chẳng xem ra video mình đi xem một vừa ca lơ bằng hai chun cả đôi chi prapi còn lơ sầm khăn ta rụp hiệp bảo dương ta dương cu cắt tầm hôm bạn mất rồi có dương đã resolution phần mán đầm bay cùng ai việc bay pha là bạn đôi ở miền play mất dương rồi có subscribe ba dương các bạn số mà căn trong tham rụp thò bảo cột nângขนาด4 คน នឹង 6 បាទ អញ្ចឹង នៅ ពេល ដែល គាត់ ធ្វើ ការ កែ ច្នៃ ឲ្យ ស្អាត ហើយ គាត់ ចាប់ ដើម ធ្វើ ការ បញ្ចេញ រូបភាព នឹង មក ខាង ក្រៅ ឬ ក៏ គាត់ print ឬ ក៏ គាត់ ផ្ដាត់ នឹង ហេតុ អី បាន គេ ហៅ ថា រូប ដែល ចេញ មក នឹង អត់ ច្បាស់ ដោយ រូបភាព ដើម អញ្ចឹង បាទ ណា ហេតុ អី បាន អត់ ច្បាស់ ដោយ រូបភាព ដើម អញ្ចឹង ឬ ក៏ យើង និយាយ បាន ថា ម្យ៉ាង ទៀត គឺ វា អត់ ច្បាស់ ឬ ក៏ វា ព្រាល បាទ ឬ ក៏ វា បែក ជាង រូបភាព ដើម របស់ គេ រូបភាព ដើម គេ ថត មក ស្អាត ទេ ប៉ុន្តែ នៅ ពេល ដែល យើង ធ្វើ ការ កែ ច្នៃ នៅ ពេល ដែល យើង ធ្វើ ការ បញ្ចេញ មក ខាង ក្រៅ ឆ្លង កាត់ តាម រយៈ ការ កែ ច្នៃ នៅ ក្នុង Photoshop របស់ យើង ហ្នឹង គឺ រូបភាព ហ្នឹង ទៅ ជា បែក រូបភាព ហ្នឹង ទៅ ជា អត់ ច្បាស់ វិញ មូលហេតុ អ្វី បាទ អូខេ អញ្ចឹង ខ្ញុំ នឹង ធ្វើ ការ ស្រាយ ចំណុច ចម្ងល់ របស់ បងប្អូន ក៏ ដូច ជា comment ដែល គាត់ បាន សួរ មក កាន់ ខ្ញុំ ផង ដែរ ណា បាទ អូខេ អញ្ចឹង មុន នឹង ធ្វើ ការ លើក បង្ហាញ ជូន ខ្ញុំ សូម ធ្វើ ការ ប្រើប្រាស់ ក៏ ដូច ជា បើក នៅ កម្មវិធី Adobe Photoshop តែ ម្ដង ដើម្បី ធ្វើ ការ លើក បង្ហាញ ជូន បងប្អូន អូខេ ឥឡូវ បងប្អូន បើក រួម ជាមួយ នឹង ខ្ញុំ ទាំង អស់ គ្នា តែ ម្ដង យើង នឹង ចាប់ ផ្ដើម សិក្សា ជាមួយ នឹង គ្នា តែ ម្ដង ណា បាទ អូខេ អញ្ចឹង បាន ប៉ុណ្ណឹង ខ្ញុំ ធ្វើ ការ លើក បង្ហាញ ជូន តែ ម្ដង បាទ អូខេ ឥឡូវ ខ្ញុំ ធ្វើ ការ ទាញ យក រូបភាព របស់ ខ្ញុំ សិន ណា បាទ ឥឡូវ ខ្ញុំ ទាញ យក រូបភាព មួយ នេះ បាទ អូខេ ឥឡូវ ខ្ញុំ បាន រូបភាព មួយ នឹង ហើយ ណា បាទ អញ្ចឹង ជា ទូ ទៅ រូបភាព ដែល បងប្អូន ទទួល បាន ពី ការ ថត ចេញ ពី កាមេរ៉ា ដែល យើង ថត នៅ ក្នុង studio ក្ដី ឬ ក៏ កន្លែង ទីតាំង ដែល យើង ថត រូប ក្ដី គឺ យើង ត្រូវ ការ គេ ហៅ ថា មាន ភ្លើង គ្រប់គ្រាន់ ឬ ក៏ គេ ហៅ ថា កាមេរ៉ា មួយ ដែល មាន quality ច្បាស់ ដែរ ណា បាទ ប៉ុន្តែ ដោយ សារ រូបភាព របស់ ខ្ញុំ នឹង ខ្ញុំ យក file ដើម គឺ វា អស់ ច្បាស់ គឺ ប៉ុណ្ណឹង ណា អស់ ច្បាស់ ហើយ ណា ប៉ុន្តែ ខ្ញុំ នឹង ធ្វើ ការ លើក បង្ហាញ ជូន នៅ រូប ថត មួយ ផ្សេង ទៀត ដែល ច្បាស់ យ៉ាង ហ្នឹង ប៉ុន្តែ ខ្ញុំ សូម ធ្វើ ការ បង្ហាញ បងប្អូន នៅ លើ រូប នឹង មួយ សិន ណា បាទ អញ្ចឹង មិន ថ្មី ទេ ឥឡូវ ខ្ញុំ ធ្វើ ការ បង្ហាញ នៅ លើ រូបភាព ដែល ខ្ញុំ មាន នឹង តែ ម្ដង ឥឡូវ ឧទាហរណ៍ ថា រូប ទាំង ខាង ក្រោយ នេះ គឺជា រូប background ដែល យើង បាន ធ្វើ ការ ថត ចេញ ពី កាមេរ៉ា ភ្លាមៗ ក្តៅៗ អញ្ចឹង ណា បាទ អូខេ ឥឡូវ យើង យក មក ធ្វើ ការ ក្រប ខ្នាត បាទ ក្រប ខ្នាត តែ ឥឡូវ យើង មើល ជា ស្ដែង ឥឡូវ ខ្ញុំ ដាក់ ខ្នាត ឲ្យ វា អូខេ ឥឡូវ ខ្ញុំ ធ្វើ ការ ដាក់ ខ្នាត យក តែ ម្ដង ខ្ញុំ ដាក់ 3 កន្លះ សង់ទីម៉ែត្រ ខ្ញុំ វាយ ខ្នាត 4 គុណ នឹង 6 ណា បាទ អូខេ ដើម្បី ជា ការ បង្ហាញ ជូន បងប្អូន បាទ នេះ បាទ អញ្ចឹង ដល់ ចំណុច ដែល បងប្អូន ត្រូវ ដឹង ហើយ ជា ទូទៅ គឺ បងប្អូន តែង តែ ប្រើប្រាស់ គេ ហៅ ថា ទំហំ មួយ ដែល ជា ទូទៅ ដែល យើង ហៅ ថា ទំហំ ដែល ប្រើប្រាស់ ហ្នឹង បើ និយាយ ពី ទំហំ ដែល គេ ដាក់ ឲ្យ មក ជា direct គឺ ទំហំ resolution គឺ 72 បាទ 72 ណា ដែល បងប្អូន ធ្វើ ការ create new នឹង មក គឺ ទំហំ នេះ គឺជា default គឺ ទំហំ ដើម របស់ វា គឺ 72 resolution ណា បាទ អញ្ចឹង សម្រាប់ ទំហំ ដែល ប៉ុន នេះ គឺ យើង គេ ហៅ ថា យើង អាច ប្រើប្រាស់ ជាមួយ នឹង ខ្នាត ដែល រាង ធំ មាន ន័យ ថា ចាប់ ពី 1 ម៉ែត្រ ឡើង លើ ឬ ក៏ 2 ម៉ែត្រ ឡើង លើ ហ្នឹង ឬ ក៏ 2 ម៉ែត្រ គុណ នឹង 1 ម៉ែត្រ 2 ម៉ែត្រ គុណ នឹង 3 ម៉ែត្រ ឡើង លើ ហ្នឹង គឺ យើង ប្រើប្រាស់ គេ ហៅ ថា resolution មួយ ដែល តិច បងប្អូន ត្រូវ ចាំ ថា បើ កាល ណា រូប កាន់ តែ ធំ យើង ធ្វើ មក យើង ទម្លាក់ resolution វា ឲ្យ កាន់ តែ ទាប បាទ ជៀសវាង បញ្ហា បើ សិន ជា រូប ថត យើង ឬ ក៏ banner យើង កាន់ តែ ធំ យើង ព្យាយាម ដាក់ resolution កាន់ តែ ធ្ងន់ ឬ ក៏ កាន់ តែ ធំ ពេល នោះ ម៉ាស៊ីន របស់ យើង គេ ថា ម៉ាស៊ីន ប្រឌិត ហ្នឹង វា ទាញ ទឹក ថ្នាំ ច្រើន ទី 1 ទី 2 ម៉ាស៊ីន យើង វា ទៅ អាច ទៅ ជា ដំណើរការ យឺត ឬ ក៏ អាច ជួន កាល អាច ឈាន ដំណាក់ កាល ដល់ គាំង ទៀត ហ្នឹង ណា ចឹង បើ សិន ជា បងប្អូន អត់ ដឹង ទេ បងប្អូន អាច នឹង ជួប បញ្ហា ហ្នឹង អញ្ចឹង សារ ជា ថ្មី ម្ដង ទៀត ទំហំ រូប ថត កាន់ តែ ធំ បាទ អញ្ចឹង យើង ធ្វើ ម៉េច resolution យើង កាន់ តែ ទម្លាក់ ឲ្យ កាន់ តែ តូច
បាទអញ្ចឹងប៉ុណ្ណាបើសិនជាបងប្អូនយកមកមើលរូបភាពនឹងឧទាហរណ៍ចាប់ពី1ម៉ែត្រទៅក៏2ម៉ែត្រឡើងលើ5ម៉ែត្រអីហ្នឹងយើងយក resolution ប្រព័ន្ធនេះទៅដាក់ហើយយើងព្រីនចេញក្រៅយើងមើលចិត្តរូបភាពនឹងប្រកបជាបែកដោយសារអីបាទដោយសាររូបភាពដែលយើងធ្វើការព្រីនចេញជាលក្ខណៈបែកណាធំហ្នឹងគឺយើងត្រូវការព្រីនចេញដាក់នៅទីតាំងមួយគេហៅថាឆ្ងាយឬក៏ទីតាំងមួយដែលខ្ពស់អញ្ចឹងដល់ពេលបងប្អូនធ្វើដំណើរឆ្លងកាត់ឬក៏បងប្អូនកលេចមើលពីចម្ងាយទៅរូបភាពហ្នឹងគឺវាអត់បែកទេណាបាទរូបភាពហ្នឹងគឺវាអត់បែកទេប៉ុន្តែបើសិនជាបងប្អូនឈរគៀកមើលចិត្តរូបភាពហ្នឹង 100% គឺបែកតែម្ដងបាទប៉ុន្តែ delay សម្រាប់រូបកាតយើងវិញបាទរូបកាតយើងវិញបងប្អូនត្រូវចាំថាបើសិនជារូបនឹងកាន់តែតូចអញ្ចឹងយើងធ្វើម៉េចយើងព្យាយាមដាក់គេហៅថា resolution នេះកាន់តែខ្ពស់បាទអូខេអញ្ចឹងជា default បងប្អូនតែងតែប្រើប្រាស់គេហៅថា resolution មួយជាគោលគឺ300ណា300បាទអូខេនេះគឺជាគេហៅថា resolution ទូទៅបងប្អូនប្រើប្រាស់ប៉ុន្តែបើសិនជាបងប្អូនចង់ដឹងថាតើ resolution 300ហើយនឹងរវាង resolution ដែលខ្ញុំដាក់ចាប់ពី600រហូតដល់800តើវាខុសគ្នាបែបម៉េចបាទអញ្ចឹងចាប់ពី300រហូតដល់800គឺបងប្អូនអាចធ្វើការប្រើប្រាស់នៅចន្លោះលេខពី300ទៅ800ហ្នឹងបងប្អូនប្រើប្រាស់លេខនឹងមករូបភាពយើងវាកាន់តែច្បាស់ណាមានន័យថាយើងដាក់លេខកាន់តែខ្ពស់អញ្ចឹងរូបភាពយើងកាន់តែទូចវានឹងជួយឲ្យកាន់តែច្បាស់បាទអូខេអញ្ចឹងបងប្អូនបន្តទៅឥឡូវខ្ញុំកាត់ខ្នាតយកតែម្ដងណាជាងអញ្ចឹងយើងចាំ compare គ្នាមើលបាទឥឡូវខ្ញុំយកប៉ុណ្្នឹងចុះក៏ខ្ញុំបង្រួមមកទូជានឹងតិចអូខេប៉ុណ្្នឹងណាខ្ញុំ enter ណាបាទនេះគឺជា resolution 300ណាបាទខ្ញុំយក300ខ្ញុំធ្វើការ save វាទុកខ្ញុំដាក់នៅលើ desktop ខ្ញុំយកវាថា ex1 ណាហើយខ្ញុំ save បានមួយណាអូខេខ្ញុំបើកមកវិញបាទអញ្ចឹងខ្ញុំធ្វើការដាក់ resolution 800បាទអញ្ចឹងខ្ញុំ enter មកហើយខ្ញុំកាត់ខ្នាតវាដដែល4x6បាទខ្នាតប៉ុនគ្នានឹងខ្នាតមុននឹងមិញហ្នឹងបាទគឺទំហំប៉ុនគ្នាណាបាទអូខេឥឡូវខ្ញុំយកប៉ុណ្ណឹងចោលខ្ញុំ enter មកហើយខ្ញុំ save ណា save វាខ្ញុំយក ex2 ចុះហើយ save បាទ save មកបាទអញ្ចឹងយើងចូលទៅមើលរូបដែលខ្ញុំបានsave ទាំងពីរនឹងចូលគ្នាមិញណាបាទនេះគឺជារូបភាពដំបង resolution 300ខ្ញុំដាក់300មកដើម្បីកុំឲ្យច្រឡំបាទ300ហើយនេះគឺទំហំ resolution វាគឺ800ណាបាទអញ្ចឹងយើង preview មើលទាំងអស់គ្នាទី1នេះយើងបាន1ហើយនេះទី2បាទបងប្អូនឃើញទេបាទអញ្ចឹងយើងមើលជាក់ស្ដែងណាជាក់ស្ដែងទំហំនេះគឺគេថាផ្ទាំងយើងគឺបើកប៉ុនគ្នាទេណានេះគឺយើងបើកប៉ុនគ្នាទេអញ្ចឹងយើងមើលរូបភាពទី1គឺយើងកាត់ខ្នាតវា resolution ហ្នឹងគឺ300 resolution ណាអញ្ចឹងគឺ3ទំហំ300អញ្ចឹងកាលណាយើងបរិយាកាន់តែធំអញ្ចឹងរូបនឹងកាន់តែបែកដោយសាររូបភាពខ្ញុំបែកស្រាប់អញ្ចឹងប្រហែលជាបងប្អូនពិបាកមើលបន្តិចតែអត់អីទេខ្ញុំនឹងបង្ហាញរូបភាពមួយទៀតណាបាទអញ្ចឹងរូបនេះគឺរូបភាព300នេះគឺជា600គឺយើងមិនចាំបាច់ធ្វើទេប៉ុន្តែគឺស្អាតហើយណាបាទអូខេឥឡូវដើម្បីបងប្អូនថារូបនឹងមើលទៅបែកដូចតែគ្នាហ្នឹងបាទអញ្ចឹងណាឥឡូវខ្ញុំយករូបភាពមួយផ្សេងទៀតដើម្បីឲ្យកាន់តែច្បាស់បងប្អូនអស់សង្ស័យណាអូខេឥឡូវខ្ញុំរក្សានឹងដដែលចុះហើយខ្ញុំធ្វើការទាញយករូបភាពថ្មីអូខេឥឡូវខ្ញុំយករូបភាពថ្មីមកបង្ហាញជូនបងប្អូនព្រោះរូបភាពមួយទៀតគឺវាច្បាស់ណាអូខេអញ្ចឹងខ្ញុំចូលទៅកាន់នេះមកនេះបាទនេះគឺជាទំហំទំហំដើមណាបើយើង preview ប៉ុណ្ណាក៏វារក្សាគេហៅថា quality វាដដែលដែរណាបាទអញ្ចឹងមួយទៀតបើសិនជាបងប្អូនកាត់ខ្នាតបងប្អូនចាំមើលណាខ្ញុំកាត់2ខ្នាតដូចបងប្អូនដូចខ្ញុំបានបង្ហាញបងប្អូនមើលមកអញ្ចឹងណាខ្ញុំកាត់2ខ្នាតទី1 resolution 300មួយទៀតគឺ800តើវាខុសគ្នាបែបម៉េចបាទអូខេអញ្ចឹងយើងបន្តទៅទៀតឥឡូវខ្ញុំដាក់300មុនសិនណា resolution គឺខ្ញុំយក300ហើយសន្មតថារូបកាតហ្នឹងគឺខ្ញុំបានកែច្នៃឲ្យអស់ស្អាតហើយណា
cái lá trong cua máu ok là trong dục tầm một phần đi cho nó ở trong bên thà trong thời ca sale quý sale cho nó là rụp hiệp trả bọc trong chó đấy đó là desktop nè one bay rồi vì sao đó bà ok ní ban tầm hôm ti mũi lấy trong thôi cái bánh bà nhưng trong vô resolution from bay rồi chứ tôi tới ơi chỉ đi comment bọc trong một ai lên trầm from 10 rồi có ban 7 rồi có ban nè tôi có from bay rồi có ban rồi có 5 rồi có ban đây nữa nè bà chân xôm trong cham tha rụp hiệp căn tại túi dương trao đầm lang ở resolution căn tại pu chi viên của màu rụp hiệp dương bài bà ok chứ bông bồn mới bông bồn anh thưa ca pra chân lo thì bay rồi lang hột tập làm bay rồi bông bồn lên ở lệ phần mắn cứ sai giờ lên bông bồn á tận tay nạp trong bằng hai nhờ bông bồn làm bay rồi cho làm bay căn là sẽ bàn á bà ok lắc trong vô resolution về bông bay rồi thà mất hàng lắc trong cu địch rồi rụp hiệp bay rồi chẳng nè resolution bay rồi rụp hiệp muốn bà ok lắc trong mà dễ của phần năng cho ok lắc trong bên thái này lắc trong xe về này xe cho nó là rụp hiệp chả giống ok chẳng dừng bạc từ mưa rụp hiệp dừng là nguyên đừng ở cái này ní cứ chỉ rụp hiệp đầm bông bà rụp hiệp đám cứ dừng thọt trên việc camera máu cứ vì ba hai nè dừng ở bên sang sai đấy bà rụp hiệp muốn cứ trong rụp hiệp bọc trong riêng sờ vàng tịnh chân bài chỉ bóng bồn và bạn mờ để rụp hiệp nó cứ ba hai nè cái nhé nhưng bây giờ thông gọi mình chỉ bài nhà hai đài chứ mà ôn mờ là nguyên máu nè ok lấy trong bóng rụp bay rồi bóng bồn mờ ní cứ chỉ tầm hôm resolution bay rồi bà chẳng mùi tiết nào mùi tiết dựng bảng mà ní cứ chia resolution from bay rồi chẳng dương compare này mình ta phải không thể bà mày bà chẳng bay rồi cứ vì tôi mình tên bà đấy cứ tôi mình tên ri ai vào bay rồi cứ vì chụp bắt lăng mình tên xong rồi nó bay để dương bùng riวันนี้ก็ออนเป็นเพียบใบได้chẳng cái nè chẳng mùi tiết nè chứ bằng bọn bùng ri mà khi riêng pri lấy bằng bọn đấy chẳng riêng giờ vàng mà đấy chẳng dưng bùng ri can đập thóm chẳng vì riêng giờ vàng chắc nó biết là dưng bên trên một hàng cao mà rồi phía đó cứ bà con nè viên nâng rồi ở đây rụp hiệp đam cái chữ bạc đấy ở đây rụp hiệp bao dưng trên màu vàng cứ để xa dưng ở bàn xoay vô lòng pi khăn ở bên để dưng thưa ca cắt bà tới còn nó bên để thưa ca nè bà ok chẳng ông con mơ má nó cứ khó khăn giờ là làm đó nhỉ bạn ní resolution bằng bài rồi ri ai khả năng cứ chia ở resolution bay rồi bạn cứ khó khăn những khăn bằng bài đấy nhưng zoom một thấm còn bài để cái nhé bác hồ đấy bà ri ai khả năng với dương zoom một thấm can đây vàng cái nhé bà chẳng nó phải đây dương phơi cao bằng bài khả năng đấy nó phải dương tao bằng bài khả năng này là này cứ chia một bài rồi trap hai những số bằng bài khả năng bằng bộ mười đầm đón buôn con nông làm mũi dương bằng bài bàn chấm nôn bằng bài sẽ lạc chẳng đấy ta lực đã để mình tầm hôm đọc con đang đọc ram ok chừng ok má bà nhé mùi bà nhé chẳng dưa người tiên nhiều group hiệp mùi mà đã tầm hôm bay rồi mà đón đấy nè chứ mong ôn đó sao ấy dương người tụi lệ bộ bảy khăn máu đọc con nâng đọc rám đấy ok mong chắc dương bàn lại khăn á đi khi hái là dương với cả copy bằng bảy máu bạn ấy cứ chia ở resolution để miền tầm hôm bay rồi bạn chắc dương một ri máu cái này một cái nhé chẳng cứ vì đang sỉ nè bà ri ai tầm hôm ở phần bay rồi mà đòn vốn mới là dừng mười từng ở cái này này cái tầm hôm bay rồi nè bà tầm hôm vốn mới mà phụ đi căn là thô ban á còn min bành hà thì đấy còn bành hà đài bà là dừng một ri mười từng ở cái máu như tầm hôm bành đấy
ok phần này cho mình nghĩ rồi mới hai nếp phần này dương tiệt thom phần kia máu ok đấy chẳng dương một đề đang thom tịnh máu phần này ok chắc mong ôn khơi con anh chị sẽ đánh đấy khơi con anh chị sẽ đánh chẳng dương mình ta rụp hiệp đồng pin ní mùi nà khéo thà miền hiệp sờ vang chiềng đấy mong khơi nhé khả năng cứ chi tầm hôm bày rối ní nhiều mưa bày rối khả năng cứ chi resolution để mình tầm hôm làm bày rồi chẳng dương khơi chị sẽ đánh hái khả năng cứ khéo tha ở riêng sỉ rồi có riêng sờ vang riêng khả năng với cứ chụp ba bạn chẳng về để sao là con làm hiệp đam ở giường bạn ok chẳngซึ่งคำตอบบางบอลตอนถึงออกนี้นะไว้เด็กชมบานบังหารชูนนะบ่าโอเคเลิกชมมารวมตัววิ่งนะรวมตัววิ่งมั้งบ่าจังซึ่งคำตอบบางบอลตอนถึงออกนี้ให้สำหรับการบังหารชูนนนเลยวิดีโอระบบชมวันนี้บ่าจังยังตระดังท่าเราเวียงขนาดได้มี resolutionจับปีใบโรยหดดอประมาณร้อยถ้าตายังกูปลาเอาไปน่ะโอเคแล้วชมโซมเหมือนเจลังไปมาดองทิศสำหรับรูปทอดการยังต้องให้ทารูปทอดการคือมีตัวหมตุ้ยเหมือนเต้นนะตุ้ยเหมือนเต้นบางส่วนจะยังยกresolution 70 ปีหรือก็100 105 ใบโรยนั้นประกอบหน้าเวียนนั้นไปข้อนี้ปีรูปเพียบดำบอกใครหายนะแบบนี้คือเชียการกำหนดตัวเลือรูปเพียบที่แหละขณะทอดการแบบโอเครีแอบนาวิ่งหรือก็การเฟื่องกี่เฮาท่ารูปพิบตั้งในมุกห้างหรือก็รูปพิบจับปีเหมือนมาดลังเลหรือก็มาดก็หนึ่งปีมาดก็หนึ่งบุญมาดยังอ่อนอายุรีจูซันผมใบร้อย300ผมใบร้อยเตะนะบ้านจิ้งจกบ้านใบร้อยกับบอลใต้วิตั้งมาเส้นยังมาเส้นเจียมาเส้นยังละมอมอาจหนึ่งเมียนปัญหานะอาจหนึ่งแกงก็สีตึกน้ำจานอย่างนั้นนะบ่าคนตายบัดซันชีบองโอนรูปทอดยังกันแต่ทอมอีกใบน้ำแตงปลาโนทอมเลยยังตังปีปัวแล้วก็ยังบัดสละสัญญาณนั่นเลยดองวิธีนี้ใบซันที่ยังยก resolution ทอมมันซันยังคือจูบพานิภัยทอมนั่นเรานะจังเตรียมตีบองโอนโยดังใดนะรูปทอดกันแต่ทอม resolution ยังเป็นแหละกันแต่ตีบบ่าจังนั้นนะจังรูปทอดยังกันแต่ทอม resolution กันแต่ตีบยังถึงแหละมาวิ่งม้านำไปทำไมมาเวียไปตั้งมาสินตีมือตีปีรูปเพียบทอมกี้มันได้ดะบางคนมือจัดเตะมันจังนะเด็กแตงปลาเนาจังนะจังรูปเพียบกันแต่ทอมกี้ดะกันแต่ง่ายกันแต่คู่ทำไมยังเฟื่องนาปีตีง่ายมั้ยยังมือก็เลยจอบให้มือมั้งคืออ๋อรูปเพียบนั่นคือวิอัดใบเตะนะมาจังกิดเฟื่องนาทอมนั้นสำหรับเอายังมือปีจำง่ายรีไอรูปทอดกาวตุ้ยคือยังเฟอร์นั่นคือยังการแต่ว่ายังยี่tớiยังมือจัดนะยังจับการปะยังงี้สรุปจังบางทียังยกรีเซลูชันทิปจังรูปเพียบนั้นรอยเพียบได้คือใบนะบ่าโอเคจังสังคมตัวบางโปน่ะเนี่ยดาบานซูมาการขยมก็โดยชีบางโปเนี่ยไม่กำปงแต่เทศนานั้นไอสวายยูหรือก็ไอยูดังจานนะอมปีวิดีโอมันนี่ดักชมกำปงแต่หนึ่งบังหายนะโอเคจังสังคมไทยบางโปนแต่งในได้สู้แต่งเนี่ยได้มันบานสู้ถึงอ๋อก็ยังสวายยูจมูกหนึ่งคดีนะบ่าโอเคจังสำหรับวิดีโอนี้ชมมีนตาผลดังเตะสำหรับตัวการใจรวมในจุดระบบบางโปนแต่งเอาคดีนะผ่านจังมาสนบางโปนมีนจงงอก็โดยชีมีนปัญหานะมวยเฟื่อต่อจังอาตัวการไอ้คำมันในการวิดีโอระบบชมบ้านนะจะมันตัวการฉลายตอบจุนตัวการบางโปนแต่งเอาคดีบ่าโอเคจังบางคนเนี่ยทำไมส้มคอมพลีทจะ subscribe เนี่ยไม่พอก็โดยจีสัญญารูกันดังนำไปตัวบ้านเอาวิดีโอทำไมอมปีชมบ้านบ่าโอเคจังจึงจูบคลิปเอาวิดีโอทำไมบรรทอติดบัตรส้มมาคนส้มจุ่มเรียบเรียบบ้าน